ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ PJ អញ្ចឹងមកអ្នកទាំងអស់គ្នាធ្លាប់មើលវីដេអូ laptop review នៅក្នុង page Vstore Center អ្នកទាំងអស់គ្នាប្រកាសជាចាំសម្លេងខ្ញុំបាន Anyway ខ្ញុំចូលមកដល់ប្រធានបទខ្ញុំវិញម្ដងខ្ញុំមានសំណុំពរមួយចង់ឲ្យអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាសាកសម័យគិតថាអ្នកទាំងអស់គ្នាគឺជា creator អាចថាជា video editor ឬក៏ programmer ឬក៏ designer ផ្សេងៗប៉ុន្តែអ្នកទាំងអស់គ្នាប្រកាសជាត្រូវការ laptop មួយដែលមានរូបរាងស្ដើងស្រាលងាយស្រួលយកតាមខ្លួនជាពិសេសគឺវាមានកម្លាំងសមរម្យអាចបំពេញតម្រូវការអ្នកទាំងអស់គ្នាបានហើយនេះជា MSI Prestige 14ជា laptop ដែលអ្នកទាំងអស់គ្នាកំពុងត្រូវការអូខេអញ្ចឹងនេះជា MSI Prestige 14ជា laptop ដែល creator ត្រូវការដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺវាមានរូបរាងតូចនិងគួរឲ្យទាក់ទាញមែនទែនដោយទូខ្លួនខាងក្រៅគឺធ្វើឡើងពី aluminum ប្រណិតបែបពណ៌ខ្មៅប្រផេះអមមកជាមួយនឹងខ្សែ aluminum ពណ៌ខៀវហ៊ុំព័ទ្ធជុំវិញនៅខាងក្នុងក៏មិនខុសគ្នាដែរគឺធ្វើឡើងពី aluminum ដូចគ្នានិយាយពីខាងក្នុងអញ្ចឹងទៅលើក្រានចុចគឺវាមានភាពងាយស្រួលចុចមែនទែនហើយក៏មានអារម្មណ៍ល្អផងដែរហើយគ្រាប់ key នីមួយៗគឺមានការ response លឿនមែនទែនទៅលើ touchpad គឺវាមានទំហំធំមែនទែនងាយស្រួលអូតមកហើយនឹងមានអារម្មណ៍ថា smooth ហើយវាក៏បានភ្ជាប់មកជាមួយនឹងប្រព័ន្ធ scan ប្រយោគដៃយ៉ាងសុវត្ថិភាពជាវាយើងបែកឃ្លារឿងភាគថៃនិយាយលេងទេអញ្ចឹងទៅលើផ្នែក I/O វិញគឺវាមានរន្ធសំខាន់ដែលភាគច្រើន creator យើងត្រូវការគឺវាមានរន្ធ Thunderbolt ដល់ទៅ2ដោយអ្នកនរគ្នាបានដឹងហើយថារន្ធ Thunderbolt យើងអាចសាកមកក៏ដូចជាការ transfer data មានល្បឿនលឿនមែនទែនហើយក៏មានរន្ធ micro SD card ផងដែរនៅខាងស្ដាំវិញគឺវាមានរន្ធ USB Type A 3.2 ចំនួន2ចុងក្រោយគឺមានរន្ធ10 mic និងកាសជាប្រភេទ Combo Jack អញ្ចឹងទៅលើកម្លាំងវិញMSI Prestige 14នេះគឺវាបានភ្ជាប់មកជាមួយនឹង CPU ចំនួនថ្មីគឺចំនួនទី10ជាប្រភេទ U series គឺ Core i7 10510U មាន4 cores និង8 thread អមមកជាមួយនឹង RAM ទំហំ 8GB DDR4 Storage វិញគឺជាប្រភេទ SSD PCIe ទំហំ 512GB ចុងក្រោយគឺ GPU ដែលអ្នកនរគ្នាឲ្យឈ្មោះថា VGA ហ្នឹងគឺវាប្រើប្រាស់ដោយ NVIDIA MX 252Gជាមួយនឹងតម្លៃ$1149អញ្ចឹងអ្នកនរគ្នាប្រកាសជាគិតថាកម្លាំងប៉ុណ្ណឹងគឺវាគ្រប់គ្រាន់សម្រាប់បំពេញការងារអ្នកនរគ្នាហើយជាក់ស្ដែងដែលខ្ញុំបានធ្វើការ test render video កម្រិត 1080p ចេញពី Adobe Premiere ជាលទ្ធផលគឺវាមិនដូចអ្វីដែលខ្ញុំរំពឹងទុកនោះទេហើយខ្ញុំគិតថាប្រហែលជាមានបញ្ហាទៅលើ hardware ណាមួយអញ្ចឹងខ្ញុំក៏សម្រេចចិត្តដោះសំទះបាតខាងក្រោមចេញហើយចម្លើយទាំងអស់ក៏ត្រូវបង្ហាញនៅទីនេះដោយសារតែប្រព័ន្ធបញ្ចេញកម្ដៅវានៅមានកម្រិតដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺវាមានត្រឹមតែកង្ហារមួយជាមួយនឹងដៃបន្សាបកម្ដៅចំនួន2សរសៃប៉ុណ្ណោះដែលវាត្រូវធ្វើការបន្សាបទៅលើ CPU ផងនិង GPU ផងអញ្ចឹងវាមិនអាចទ្រាំទ្រនឹងកម្ដៅបាននោះទេដោយអ្នកទាំងអស់គ្នាបានដឹងហើយថានៅពេលដែលកម្ដៅកើនឡើងខ្លាំង performance ក៏ត្រូវកាត់បន្ថយទៅតាមនឹងដែរហើយវាជារឿងមួយដែលគួរឲ្យសោកស្ដាយព្រោះអីខ្ញុំគិតថា laptop មួយនេះនឹងមានគេចាប់អារម្មណ៍ច្រើនទៅលើរូបរាងគឺតាក់ទាញតូចស្អាតជាពិសេសវាមានទម្ងន់ស្រាលត្រឹមតែ 1.3 គីឡូក្រាមប៉ុណ្ណោះហើយកម្លាំងក៏ខ្លាំងគួរសមផងដែរជាពិសេសវាមានអេក្រង់ដ៏ល្អមួយអេក្រង់របស់វាមានទំហំ14អ៊ីងអាចបង្ហាញរូបភាពក្នុងកម្រិត Full HD ជា Panel IPS ជាមួយនឹងកម្រិត sRGB រហូតដល់ 97% និង Adobe RGB 74% រីឯកម្លាំងថ្មវិញវាអាចរស់បានប្រហែល5ម៉ោងជាងជាមួយនឹង Balance Setting សរុបមកវាគួរតែល្អជាងនេះក្រៅពីនេះខ្ញុំក៏បានធ្វើការតេស្តទៅលើកម្មវិធីមួយចំនួនទៀតដែរដូចជា Photoshop គឺមិនចោទជាបញ្ហានោះទេគឺ smooth ដូចចាក់ខ្លាំងចឹងរីឯ Programmer ក៏ដូចគ្នាការធ្វើការមានភាពរលូនជាមួយនឹងការសរសេរកូដផ្សេងៗអញ្ចឹងមានសំណួរមួយប្រកាសជាមាននៅក្នុងខួរក្បាលអ្នកនរគ្នាសំណួរនោះគឺថាតើ laptop មួយនេះអាចលេង game បានអត់អញ្ចឹងខ្ញុំអត់ចង់បកស្រាយច្រើនទេដូចអ្នកនរគ្នាឃើញនៅក្នុងវីដេអូអញ្ចឹងសរុបសេចក្តីមក
ចំពោះ MSI Prestige 14នេះមានចំណុចល្អក៏ដូចជាចំណុចខ្វះខាតមួយចំនួនផងដែរហើយបើសិនជាអ្នកទាំងអស់គ្នាសួរខ្ញុំថាតើគួរទិញ laptop មួយនេះយកមកប្រើប្រាស់ឬអត់វាអាស្រ័យទៅលើតម្រូវការអ្នកទាំងអស់គ្នាបើសិនអ្នកទាំងអស់គ្នាជា programmer ឬក៏ designer ឬក៏លក្ខណៈ business ខ្ញុំនឹងរីករាយឲ្យអ្នកទាំងអស់គ្នាទិញយកវាមកប្រើប្រាស់តែបើសិនអ្នកទាំងអស់គ្នាជា video editor ខ្ញុំនឹងមិនណែនាំឲ្យអ្នកទាំងអស់គ្នាទិញវាយកមកប្រើប្រាស់នោះទេមូលហេតុដូចខ្ញុំបញ្ជាក់នៅខាងលើអញ្ចឹងដោយសារតែប្រព័ន្ធបញ្ចេញកម្ដៅរបស់វានៅមានកម្រិតខ្ញុំយល់ថានៅពេលដែលព្យាយាមធ្វើឲ្យ laptop មួយមានរូបរាងស្ដើងនិងស្រាលយើងត្រូវតែលះបង់នៅចំណុចខ្លះហើយការលះបង់នៅប្រព័ន្ធបញ្ចេញកម្ដៅវាជារឿងមួយនឹងពិបាកទទួលយកហើយខ្ញុំសង្ឃឹមថា MSI នឹងព្យាយាមកែតម្រូវនៅប្រព័ន្ធបញ្ចេញកម្ដៅនៅលើត្រកូល Prestige 14មួយនេះនៅជំនាន់ក្រោយៗទៀតអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណដល់ MSI ចំពោះការ sponsor វីដេអូមួយនេះហើយក៏ដូចជា V-Store Center ផងដែរចំពោះការ sponsor វីដេអូនេះដូចគ្នាអញ្ចឹងបើអ្នកទាំងអស់គ្នាត្រូវការជាវ laptop MSI Prestige 14មួយនេះអ្នកទាំងអស់គ្នាអាចស្វែងរកបាននៅ V-Store Center ដែលនៅជិតផ្សារអង់គ្លេសផ្លូវ271អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយជួបគ្នានៅវីដេអូក្រោយហើយកុំភ្លេច comment នៅមតិក៏ដូចជាយោបល់ផ្សេងៗទាក់ទងជាមួយនឹង laptop នេះឬក៏ request ឲ្យខាងក្រុមការងារពួកខ្ញុំធ្វើវីដេអូផ្សេងៗអញ្ចឹងអរគុណម្ដងទៀតជម្រាបលា